បាទពិសួរបងប្អូនទាំងអស់គ្នាថាថ្ងៃនេះបាទតេពីការងារសិល្បៈចង់មកកន្លែងដែលខ្ញុំបាទជាមួយនឹងគ្រួសារខ្ញុំដូចជាខ្មោចនៃគ្រឿនខ្មោចនៃក្រាន់នេះធ្លាប់ធ្វើសំណង់បាទឥឡូវគាត់ថាមកដល់កន្លែងសំណង់ហើយហើយថ្ងៃនេះចង់ដឹងថាតើអាវុធដែលយើងធ្លាប់ចេះពីមុនមកចិញ្ចឹមជីវិតគ្រួសារពីមុនមកហ្នឹងថាតើយើងព្រួយហើយនៅថ្ងៃនេះបាទចង់ណែនាំបងប្អូនឲ្យស្គាល់លោកកំពូលជាងដៃឯងបាទបកកែលួចដៃលក់ធំបត្រូវលក់គឺដៃគ្រឿន